像塵沒掩蓋着前事，心悸但是無言，流行亦沒辦法磨滅。層疊線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回樂園中間，可分析去拆解，怎解釋理性共情之間。ច្រើនថ្ងៃនេះខ្ញុំគិតរហូតថាការលេងលះជាច្រកចេញទៅមួយគុណសំសួរអញតិចអញធ្លាប់ព្យាយាមគ្រាទប់ជ្រែងជីវិតមង្គលការមកឲ្យប្រមាណដងជួយគ្នារកច្រកចេញដែលមិនលេងលះគ្នាបានទេអាចទៅរួចដែរនាងអាចវាយបំបាក់ស្វាមីនៅតុលាការដើម្បីឲ្យដល់គោលដៅអាចធ្វើដូចជាអ្នកដែលមិនស្គាល់គ្នាបានពេលនេះលើការថ្លៃម្លឹងប្រយ័ត្នតិចតែគ្រាន់តែបានពេលមិនបាច់កង្វល់អីទេអូនបាច់ជាព្រមបាត់បង់គ្រួសារដើម្បីមាសប្រាក់ខ្ញុំលែងលើព្រោះភាពខុសគ្នារវាងយើងវាឆ្ងាយតតែនៅជាមួយគ្នាលែងបានពួកយើងសាកហើយតែធ្វើមិនបានក៏ហីតែខ្ញុំនៅផ្នែកវិទ្យាសាស្ត្រកសលវិច័យអញជាកូនប្រុសបំប៉ាមែនទេមិនក៏រយច្រើនម្លឹងមានឃើញមនុស្សគួរសង្ស័យដែរទេអត់ឃើញទេតែឃើញទេខ្ញុំអត់ឃើញដែរបលីលោកជន់ខ្ញុំចង់ដឹងអ្នកស្លាប់ហ៊ូសឺហឹងមានអ្នករួមបន្ទប់ដែរទេហើយឈ្មោះអីជួបគេណែណាអ្នករួមបន្ទប់គេឈ្មោះ Peter ឈ្មោះចិនចៅជីងភុយគេសុំច្បាប់ឈប់ទៅចិនមួយសប្តាហ៍ឬថាពូគេរៀបការគេសុំច្បាប់ពេលណាគេបានដាក់ពាក្យសុំមុនថាសុំច្បាប់មួយសប្តាហ៍គឺថ្ងៃនេះហើយសម្ព័ន្ធភាពរបស់ពូគេល្អដែរទេគេជាមិត្តសម្លាញ់របស់គ្នាហ៊ូសឺហឹងជាមនុស្សស្ងប់ស្ងាត់មិនសូវមានមិត្តភ័ក្តិទេក្រោយពីរឿងនឹងមកគ្មាននរណាចាប់អារម្មណ៍លើគេនោះទេណាមានរឿងអីទៅរឿងឃ្លីបក្នុងមេធូប្រុសឡានក្រុងគ្រាមួយហ៊ូសឺហឹងត្រូវស្រីហុងកុងធ្វើបាបលើឡានក្រុងពេលនឹងមានអ្នកថតបានហើយដាក់នៅក្នុងមេធូដំបូងមានមនុស្សម្នាក៏ជេរស្រីហុងកុងតែក្រោយមកក៏បដូរមកវាយលុកហ៊ូសឺហឹងវិញតែម្ដងថាគេទុនជ្រាយមិនសមដូចជាប្រុសទាល់តែសោះថែមទាំងដាក់រហស្សនាមថាជាប្រុសឡានក្រុងគេថាជាមនុស្សអបល័ក្ខទៀតផងវិញតែមើលបន្តិចទៅពេលដែលគាត់ត្រាកំណត់ត្រាចេញចូលហើយចាំខ្ញុំមករកលោកទៀតណាបានអរគុណទៅមើលខាងក្នុងបន្តិចទៅសល់តែអេក្រង់ PC បាត់ហើយមិនក៏មានកាមេរ៉ានេះអញ្ចឹងនេះក៏ចម្លែកដែរមានតែឡែនហើយគ្រឿងបញ្ជូនសេវាតែរោងរបស់ទទួលសេវាមិនឃើញហ៊ូសឺហឹងត្រូវគេសើចចំអកថាប្រុសឡានក្រុងក្នុងអ៊ីនធឺណិតពីមុននេះក្នុងបន្ទប់ទឹកស្រីប្រហែលជាមានពួករោគចិត្តលួចថតក្រោយមកមានអ្នកជួបក្នុង website របស់សាកលវិទ្យាល័យថាគេរោគចិត្តបានលួចថតរូបខាងសាកលវិទ្យាល័យចាត់ការរឿងនេះយ៉ាងម៉េចខាងសាលាឲ្យមនុស្សទៅនិយាយជាមួយនឹងគេហើយគេមិនទទួលស្គាល់ថាជាគេទេព្រោះតែគ្មានភស្តុតាងគ្រប់គ្រាន់ពួកយើងក៏មិនដំណើរការទៀតគ្រាន់តែបញ្ជាក់ឲ្យសិស្សលុបសារដែលផុសហើយមិននិយាយក្នុង website របស់សាលាលោកជួយបញ្ជាក់បានទេថាហ៊ូសឺហឹងជាសិស្សបែបគេលេចធ្លោក្នុងផ្នែកកុំព្យូទ័រខ្លាំងណាស់តែផ្នែកសង្គមគេនៅខ្ចីខ្លាំងណាស់ខ្ញុំចង់ឲ្យគេចូលរួមប្រកួតរបស់ច្នៃប្រឌិត Technology របស់សាលាតែបារម្ភពេលគេធ្វើការជាមួយ team អាចពិបាកធ្វើការជាមួយអ្នកដទៃចុងក្រោយក៏មិនបានឲ្យគេប្រកួត
យើងពីរអ្នកប្តីប្រពន្ធមិនដឹងសាងកម្មពីអីគិតថាសុខចិត្តលំបាកបញ្ជូនកូនរៀនសាកលវិទ្យាល័យតទៅគ្រប់យ៉ាងនឹងបានប្រសើរឡើងមិនទាន់បានរៀនចប់ផងក៏ជួបរឿងប្រុសឡានក្រុងរោគចិត្តនៅក្នុងសាលាពេលនោះនៅរឿងអាម៉ាស់បែបហ្នឹងកុំរំលឹកទៀតអីហេតុអីកូនយើងបែបនេះមិនក៏សាលាចាត់ការបែបហ្នឹងកាត់ចិត្តទៅរឿងអាក្រក់មកមិនឈុំអ្នកសារព័ត៌មានអស់នឹងតាមជាប់ពួកយើងធ្វើឲ្យស្វាមីខ្ញុំបាក់ជើងថែមទាំងពិនិត្យឃើញមានមហារីកគ្រាប់ឈាមកូនហឹងក៏ស្លាប់មានតែខ្ញុំធ្វើការជាបុគ្គលិកបោះសម្អាតកូនស្រីក៏នៅរៀនមធ្យមសិក្សានៅឡើយខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចទេយំធ្វើអីកាន់តែយំកាន់តែសំណាងអាក្រក់អ្នកណាទៅខ្លះតាមចិនចាំនិយាយគ្នាបាយបាយសុំសួរបន្តិចនឹងជាប៉ុនស្រីហ៊ូសឺហឹងមែនទេណែកំតាន់ទៅមែនខ្ញុំជាប្អូនស្រីនីឡានក្រុងកុំតាមមកទៀតមិនអញ្ចឹងនឹងប្តឹងប៉ូលីសបងប្រុសខ្ញុំស្លាប់ហើយកុំយល់ច្រឡំពួកយើងគ្មានចេតនាអាក្រក់ទេពួកយើងជាប៉ូលីសពួកអស់នេះទាំងជេរទាំងសាយតែងជាបាត់ភ្លេងថែមទាំងរោគសំណុំរឿងពួកយើងបែបនេះមិនហៅថាធ្វើបាបទៀតទេមិនដឹងថាបងប្រុសខ្ញុំស្លាប់ព្រោះទៅរឿងនេះឬអត់ប្អូនស្រីពេលនេះជីវភាពក្រុមគ្រួសារនាងមិនសូវល្អមិនក៏នាងមានទាំងទូរស័ព្ទដៃមានទាំងកាបូប brand បងឲ្យខ្ញុំបងនាងនៅរៀននៅឡើយទេមិនក៏មានលុយច្រើនដល់ម្លឹងមិនដឹងទេបងខ្ញុំនៅបន្ទប់ស្នាក់វិទ្យាល័យគាត់ទៅផ្ទះតិចណាស់ទោះមកវិញក៏សង្ងំលេងកុំព្យូទ័រតែនៅក្នុងបន្ទប់និយាយរឿងខ្លួនឯងតិចណាស់តែគាត់ស្រឡាញ់ខ្ញុំឲ្យរបស់មកខ្ញុំទើបខ្ញុំបានប្រាំងមួយរយៈនេះអង្កេតឃើញបងប្រុសខុសធម្មតាទេឬមានរឿងអីចម្លែកទេគាត់ត្រូវអ្នកសារព័ត៌មានតាមត្រូវគេសើចចំអកមុននេះនៅមូលបង្កាច់ថាគាត់លួចថតក្នុងបន្ទប់ទឹកស្រីជួបរឿងបែបនេះចិត្តមុខជាយ៉ាប់ហើយនាងគិតថាបងប្រុសនាងត្រូវគេមូលបង្កាច់មែនទេនាងជឿថាគេមិនបានធ្វើបងប្រុសខ្ញុំជាមនុស្សល្អគាត់មិនធ្វើរឿងបែបហ្នឹងទេហេតុអីក៏ថាគាត់ជាមនុស្សអាក្រក់មកសួរខ្ញុំរឿងគ្មានបានការពេលនេះបងប្រុសខ្ញុំស្លាប់ហើយមុននេះក៏ត្រូវមូលបង្កាច់លោកគួររកយុត្តិធម៌ឲ្យគាត់រកមុខជនល្មើសមែនទេគ្រប់គ្នាបើករូបលេខ05ដល់លេខ10មើលក្បាលខាងឆ្វេងអ្នកស្លាប់បានត្រូវបោកយ៉ាងខ្លាំងដោយវត្ថុរឹងធ្វើឲ្យលលាផុងចូលក្នុងហើយធ្វើឆ្អឹងបែកធ្វើឲ្យសរសៃឈាមខួរក្បាលខាងស្ដាំបែកនេះជាមូលហេតុស្លាប់របស់អ្នកស្លាប់ប៉ុន្តែនៅរោគអាវុធក្នុងការសម្លាប់ឬផោះតាំងត្រូវជាមួយស្នាមរបួសអ្នកស្លាប់មិនបានហើយរូបលេខ11ដល់15ឃើញបានច្បាស់ថាខាងក្រៅមានស្នាមជាំជ្រៅនៅមានស្នាមខ្វែងនិងតភ្ជាប់គ្នាហើយមិនស្មើអាចមកពីខ្នងកាំងមិនត្រង់ពេញលេញកើតពីកម្លាំងសង្កត់ពេលខាងក្រៅមកដូចគ្នាព្រោះមូលហេតុនេះពណ៌ខុសគ្នាដែលមាននៅខាងខ្នងបានមិនបន្តគ្នាតែស្នាមជាប់ត្រង់ជាខ្សែហើយនៅមានស្នាមគូជាខ្សែទៀតផងបានន័យថាមុននឹងស្លាប់ត្រូវមានអ្នកប្រើរបស់មានលក្ខណៈជាបន្ទះស្ដើងវាយពីខាងក្រោយឬមួយក៏ត្រូវមនុស្សប្រើរបស់រឿងទម្រង់ជ្រុងសង្កត់យ៉ាងខ្លាំងនៅខាងលើហើយការសង្កត់នេះធ្វើឲ្យមានការរបួសនៅលើស្បែកទើបបង្កឲ្យទៅជាមានស្នាមជាំរបស់ជ្រុងឬមួយក៏បន្លានលុះថ្វីបើមានស្នាមជាកាឡាតែតាមពិតបន្លានលុះមានលក្ខណៈជំនុំខ្ញីមិនមែនជាកាឡាហើយស្នាមរបស់បន្លានលុះគ្រប់ខ្សែនឹងរមែងរៀបហើយគ្មានកាឡាតែលក្ខណៈកាឡាបែបនេះគួរតែជារបស់មុតស្រួយបើជួបកន្លែងដែលមានវត្ថុដូចស្នាមអស់នេះទីនឹងគួរតែជាកន្លែងកាត់ហេតុដំបងក្រៅពីនេះត្រង់ស្មាឆ្វេងនិងដើមករបស់អ្នកស្លាប់ជាបំណែករបស់កញ្ចក់កាំងពណ៌ស្ករបាក់ជាប់ពួកយើងសាកសន្និដ្ឋានពីអំបែងកែវកោងអំបែងកែវជាអំបែងកែវពណ៌តែចំពោះសាច់នៅលើអំបែងកែវ
ខ្ញុំកំពុងពិនិត្យត្រូវប្រើពេលយូរបន្តិចទើបដឹងលទ្ធផលបាន មែនឌីកំណត់ការស្លាប់របស់ហ៊ូស៊ឺហឹងបានទេ យើងជួបរបួសពងជាច្រើនលើរាងកាយពួកយើងហៅថា Putrefatty blister គឺពពុះហ្គាសរបស់ខូចធម្មតាក្រោយពីស្លាប់បាន2ថ្ងៃទើបកាត់ឡើងប៉ុន្តែព្រោះថាសពនៅក្នុងធុងផ្អាប់សំណល់អាហារនៅផ្ទះបាយទើបមានផលក្នុងការវិនិច្ឆ័យពេលវេលានៃការស្លាប់បានយ៉ាងខ្លាំង យើងចាំបាច់ត្រូវរំលាយរបស់នៅក្នុងធុងឲ្យបានរហ័សដើម្បីឲ្យខ្លាយជាជីដែលមានប្រយោជន៍ស្នាមដែលហៅថា EM នៅលើសំណល់អាហាររលួយនឹងជួយរំលាយក្នុងការផ្អាប់ EM ជាស្អីទៅ អក្សរកាត់មកពី effective microorganic របស់ផ្សំចម្បងគឺ probiotic ព្រោះសពមនុស្សវាទាំងមូលសំណល់សម្រាមក្នុងផ្ទះបាយ EM នឹងឆាប់រលាយ ហើយកំណត់ការស្លាប់របស់អ្នកស្លាប់បែបណាទៅ ខ្ញុំធ្វើបានត្រឹមតែសន្និដ្ឋានពេលវេលាស្លាប់របស់អ្នកស្លាប់ត្រួសវិភាគរួមទៅខ្ញុំសន្និដ្ឋានថាអ្នកស្លាប់ប្រហែលជា1ថ្ងៃ ពេលជួបសពគឺថ្ងៃច័ន្ទម៉ោង 10 ព្រឹកក៏បានន័យថាពេលអ្នកស្លាប់គឺម៉ោង 10 ព្រឹកនៅថ្ងៃអាទិត្យរហូតដល់ម៉ោង 10 ព្រឹកនៅថ្ងៃច័ន្ទ យើងត្រូវពិនិត្យហើយថ្ងៃអាទិត្យប្រហែលជាម៉ោង 11 យប់អ្នកស្លាប់គឺចេញពីបន្ទប់ស្នាក់នៅហើយក៏បញ្ជាក់ថាយប់ថ្ងៃអាទិត្យមុនម៉ោង 11 គេមិនទាន់ស្លាប់ទេ យើងនៅឃើញថាព្រឹកថ្ងៃច័ន្ទពេលម៉ោង 6 ព្រឹកអ្នកស្លាប់ទើបតែ update his friend Facebook សរសេរមួយប្រយោគមិនចង់ជាអាល្ងើបញ្ជាក់ថាពេលវេលាការស្លាប់គួរតែប្រហែលម៉ោង 6 ព្រឹកដល់ម៉ោង 10 ថ្ងៃច័ន្ទ អញ្ចឹងនឹងជប់ឈឹមនៅបន្ទប់អ្នកស្លាប់មែនដែរទេ ក្រោយពីពិនិត្យទៅអះអាងបានថាមិនមែនឈាមរបស់អ្នកស្លាប់ហើយនៅមូលដ្ឋានសំណុំរឿង DNA ពិនិត្យអត់ឃើញសំណុំរឿង តែខ្ញុំគិតថាការឃើញកាមេរ៉ានៅក្នុងបន្ទប់ស្នាក់របស់ហ៊ូស៊ឺហឹងដូចជាចម្លែកពួកលួចថត technology ថ្មីតែគ្រឿងហ្នឹងគឺជារបស់ចាស់ទៅរកនៅកន្លែងយ៉ាងលៀងក៏គ្មានបើយើងចង់ទៅរកឲ្យឃើញគឺត្រូវទៅរកនៅកន្លែងរបស់កាប់សាច់ទើបមានកូនប្រុសខ្ញុំប្រាប់ថាហ៊ូស៊ឺហឹងជំនាញកុំព្យូទ័រតាមដែលលោកនិយាយមុខជាមិនមែនជារបស់គេប្រើទេ ឬមួយហ៊ូស៊ឺហឹងមិនមែនជារោគចិត្តលួចថតកាមេរ៉ានឹងមិនមែនជារបស់ ពួកយើងនៅរកគ្រឿងទទួលសេវាមិនឃើញតែកាមេរ៉ានិងគ្រឿងបញ្ជូនសេវាទើបសរុបមិនបាន តែគេទិញកាមេរ៉ាដែលល្អជាងនឹងបានខ្ញុំបានពិនិត្យមើលហើយក្នុងកងគេគឺមានលុយ 100,000 ជាន់មានលុយចូល 10,000 ជាន់រាល់ខែ តែជីវភាពក្រុមគ្រួសារប៉ាឈឺម៉ាក់ជាបុគ្គលិកបោះសម្អាតគេបានលុយមកពីណាអាចទៅរួចទេថាត្រូវសម្លាប់ព្រោះលុយ មានទៀតស្នាមចំដូចកន្លះអុកនៅលើខ្នងរបស់គេមកពីណាអ្វីធ្វើឲ្យគេរបួសជាទម្ងន់នៅក្បាលការពិតវាជាស្អីទៅមានកន្លែងគួរសង្ស័យជាច្រើនចំណុច សង្ឃឹមថាបាញ់កាយពណ៌តែនឹងនាំឲ្យជួបតម្រុយចុះ អញ្ជើញ មែនទេ ចាំម៉េចណែយប់នេះខ្ញុំចង់ធ្វើការយប់ហើ ហើយ យថ្ងៃនេះខ្ញុំត្រូវប្រចាំការមិនបាច់ចាំទេគ្រាន់តែឈៀងមកនិយាយជាមួយឯងពេលម៉ោងសម្រាប់ ក្តីនេះគឺនៅយូរណាស់សង្ឃឹមថាលោកនាយពូមានដំណឹងល្អឆាប់ៗ លោកនាយពូអ្នកអាជីពណាស់ឃើញទេពេលប្រជុំគាត់មិនដូចអ្នកមានបញ្ហានៅក្នុងគ្រួសារទេ មិញឯងនិយាយថាគេអ្នកអាជីពអី ខ្ញុំលើថាសៅពូមិនមែនទេត្រូវហៅថាអ៊ីវ៉ាទៅត្រូវនាងដូចជាទៅហើយ មែនខ្ញុំលើលោកនាយពូនិយាយថាអីវ៉ាទៅទីស្នាក់ការធំរបស់ហួឡុងឈឹងគ្រប់នៅញូវយ៉កឆាប់ៗនេះ នាងពូកែណាស់ចៅកូននឹងស្វាមីទៅនៅឆ្ងាយតែម្នាក់ឯងបានខ្ញុំថានាយកហួរឲ្យផលតបស្នងច្រើនហើយហើយយ៉ាងម៉េចមុខឲ្យស្មូនល្វីងណាស់មែនទេ មិនមែនទេពាក់ព័ន្ធនឹងហាងកាហ្វេដែរតែផឹកជាញឹកញាប់ថ្ងៃក្រោយពេលផឹកកាហ្វេឯងមុខជាមានទឹកមុខបែបនេះដែរហើយ អត់ទេដឹងបាកាហ្វេពិបាកផឹកដាក់ទឹកដោះគោទៅមិនផ្អែមក៏ដាក់ brown sugar ឲ្យច្រើនទៅ ទទួលបញ្ជាម៉ាដាមអេចាំមកជីម សួស្ដី brown sugar របស់ឯងមកហើយ ទេ អាដាក៏នៅទីនេះដែរ អូមែនគិតថាទៅហើយតាមស្រួលណាខ្ញុំទៅហើយបាយបាយ មករកខ្ញុំអី យប់នេះចង់បបួលទៅញ៉ាំបាយ អាហារបារាំងឬក៏អ៊ីតាលី មិនមែនទេសាច់អាំងកូរ៉េនោះអី អូសាច់អាំងអី ទើបបើកថ្មីមិត្តភក្តិខ្ញុំថាត្រូវទៅញ៉ាំឲ្យបានពិបាកកក់តុកណា អូ មិនចង់ទៅអញ្ចឹងទៅកន្លែងផ្សេងក៏បាន ចង់ទៅលោកកក់តុកហើយខ្ញុំអូខេ អូខេគួរតែម្ដុំនេះមិនក៏មិនដែលឃើញឬក៏ឲ្យអាស័យដ្ឋានមកខុសមានកាយនាងឃើញអីហ៎ មិនមែនទេព្រោះទៅកាត់ហាងកាហ្វេដែលខ្ញុំចូលចិត្តក៏ត្រឹមមិនបានសមឺនតែ ហាងដែលបិទនឹងមែនទេ ហេចាំម៉េចដូចបើកវិលទៅវិលមក មែនហើយហាងសាច់អាំងគួរតែនៅត្រង់នេះជួយរកបន្តិចទៅខ្ញុំមើលដូចជាមិនឃើញទេគួរតែមានក្លិនសាច់អាំងដែរ
ពេលនេះក្នុងក្បាលខ្ញុំមានតែចង់ញ៉ាំកាហ្វេនឹកដល់លីម៉ុនទៅស៊ីគ្នាណាអេខ្ញុំមកជាចង់ផឹកកាហ្វេពិតមែននេះក្លិនកាហ្វេដូចហើរមកពីខាងនោះ អញ្ចឹង មែន ទៅមើលបន្តិចទៅ គិតចូលតែមែននេះ មិនក៏នៅមាត់ទ្វារអញ្ចឹងចូលទៅ នេះពិតជាកាហ្វេម្ចាស់ហាងធ្វើខ្លួនឯងហើយកូនចៅគេធ្វើក្លិនបែបនេះមិនបានទេ ដុកទ័រចុងនេះគ្រីមដែលមានឡាតេដែលនាងចូលចិត្តមាន brown sugar របស់នាងចាំបន្តិចណាអរគុណ ពួកអ្នកទាំងពីររួមដៃគ្នាអី មិនទៅជាបែបនេះលោកបិទរស៊ីឲ្យមែនទេ គ្មានជំរឿសទេក្រោយពីប្រពន្ធខ្ញុំជួបដុកទ័រហ្វាងគេជាមិត្តភក្តិនឹងគ្នាបើដុកទ័រហ្វាងសុំវល់ឲ្យប្រពន្ធខ្ញុំធ្វើសប្រៃឲ្យសង្សារគេគឺដុកទ័រចុងខ្ញុំត្រូវតែមករាក់ទាក់ពួកនាងហើយអង្គុយចុះសិនទៅជជែកគ្នាលេងតាមស្រួលទៅណាចាំខ្ញុំទៅធ្វើលេម៉ុនមីរ៉ៃមកឲ្យណាអរគុណ នៅមិនផឹកទៀតតិចមិនឆ្ងាញ់ខ្ញុំប្រាប់តកែឲ្យថាទិញគ្រាប់កាហ្វេរបស់គេហើយ brown sugar សូម្បីតែម៉ាស៊ីនឆុងកាហ្វេក៏ទិញពីគេនៅអនាគតនាងមិនចាំបាច់ផឹកកាហ្វេនៅហាងផ្សេងទៀតទេ លោកសម្ដែងបានល្អណាស់ខ្ញុំមិនចាប់ផ្លឹកសោះប្រាប់ខ្ញុំថាចង់ញ៉ាំសាច់អាំងកូរ៉េតាមពិតនាំខ្ញុំមកទីនេះ ខ្ញុំចង់សប្រៃនាងធ្វើឲ្យនាងមានក្តីសុខនេះជាអ្វីដែលខ្ញុំចង់ធ្វើបំផុត ថ្ងៃនេះខ្ញុំមានក្តីសុខណាស់អរគុណណាស់ អេអាដាទើបមកវិញទេអី ហាដុកទ័រមិនក៏មកទាំងព្រឹកអញ្ចឹង ខ្ញុំទៅឈិនយន្តជាមួយមិត្តភ័ក្តិរួចហើយក៏ទិញនំប៉ាវនៅទីនោះឆ្ងាញ់ណាស់ហើយខ្ញុំក៏ទិញសម្រាប់នាងដែរ អរគុណ ញ៉ាំនំប៉ាវសិនទៅឆ្ងាញ់ណាស់មិនងាយទិញបានទេ អរគុណណាស់ អេហើយមិនក៏មកទាំងពីរអ្នកអញ្ចឹងភ្ញាក់ពីព្រឹកណា លែងព្រឹកហើយអូឯងមិនចង់ឃើញពួកយើងហ៎ អត់ទេ មិនទេដឹង អេឈ្ងុយកាហ្វេ មិន ណា ហើយ ហើយអេដា អូ អរុណសួស្តី អរុនសួស្តី ផឹកកាហ្វេទេខ្ញុំទៅឆុងមកឲ្យ អាយ៉ា ផឹកតែ ខ្ញុំដាក់ brown sugar ហើយ អរគុណ បានឥឡូវហើយ អូ brand sugar កាន់តែសាហាវហើយយើងនេះយប់មិញខ្ញុំអត់មកក៏យក brown sugar មកផ្អែមមាត់ណា ជីមនេះឆ្លាតមែនចេះរើសពេលវេលាចង់ឲ្យរង្វាន់ភាពរីកចម្រើននេះណាគិតទៅរីកចម្រើនលឿនមែនតើត្រូវអត់ ខ្ញុំថាពួកអ្នកគិតច្រើនពេក សុំទោសមិញពេលខ្ញុំមកខ្ញុំទិញសាំងវិចមកតែពីរញ៉ាំជាមួយ មិន គ្នា អីទេដុកទ័រទិញនំប៉័ងមកដែរ ជប់មិញឯងថាឯងទើបមកទេអី ហើយមែនហើយខ្ញុំទើបតែមកដល់បុណ្យនេះប្រហែលនាទីទេមានអី ហូ ក៏បញ្ជាក់ថាគ្មានអីកើតឡើងទេណាស្ដាយ ខ្ញុំទៅមើលកាហ្វេសិន អូខកបំណងខ្លាំងអីលោកតា វាមិនដល់ថ្នាក់ខកបំណងទេយ៉ាងហើយណាក៏ឯងព្រមឲ្យគេចូលមកនៅជាមួយគ្នាខ្ញុំឲ្យរង្វាន់ពួកឯងតិចល្អ ហើយ ទេ យ៉ាដុកទ័រកុំបារម្ភចាំខ្ញុំប្រចាំការបាន 2-3 ថ្ងៃល្អទេ ល្អណាស់ អើខ្ញុំប្រកាសរង្វាន់ល្អបំផុតឲ្យឯងដែរទេ No ពិធីសប្បុរសធម៌ទៀតណា សំណាងដែលធ្វើទូរស័ព្ទអ្នកស្លាប់ដែលត្រាំនៅជីកំប៉ុស្តបាន ថតគេរំបែបនេះជាការលួចថតដែលខុសប្រក្រតី គាត់ទៅសួរអ្នកចិត្តវិទ្យាទើបដឹង អឺវីនឯងគិតថាម៉េច ខ្ញុំឃើញនាងហើយណា ខ្ញុំក៏ឃើញឯងដែរតាមពិតជាយប់នឹងអញ្ចឹងបានជាដូចឃើញនៅឯណា ឆែកដនមែន ឯងទៅរំជាមួយម៉ាដាមឈួតណាស់នេះ រំគៀកគ្នាណាស់ អូ
អាយ៉ា រំគេគ្នា គៀ ណា បគ្នាមែនតើបែនហើយរំតាមភ្លេងរំជាមួយគ្នា លោកនេះ លោកនាយកៅ លោកនាយកែពួកយើងកំពុងមើលឃ្លីបដែលអ្នកស្លាប់ហ៊ូសឺហឹងថន ក្តីនេះដល់ណាហើយ សុំទោសមិនទាន់បើកមុខទេតែពួកយើងជឿថាមុខជាជួបអីមិនខាន សូមត្រឹមតែព្យាយាមការពិតនឹងរកឃើញមិនខាននោះទេរ៉ាយហើយបាទធ្វើការទៀតទៅគ្រាន់តែគ្រប់គ្នាកុំលេងតតែភ្លេចខ្លួនកុំឲ្យដូចលើកមុនកុំលេងជាមួយខ្ញុំយល់ទេ ទុកចិត្តចុះយ៉ាងម៉េចខ្ញុំគ្រាន់តែរំជាមួយម្ដាមទេ យើងជឿឯងតើ បញ្ហាលោកកៅជឿឬមួយក៏អត់ ឯងក៏ឃើញហើយតែគាត់ទៅប្រាប់ថាកុំលេងជាមួយគាត់ រក្សាខ្លួនប្រាន អេមិញឯងថាគាត់និយាយបែបហ្នឹងចង់ដាល់ជាមួយគាត់មកទឹកទេ និយាយត្រង់ចុះចង់ណា អស់ចា ចា លោកគ្រូវិនក្បាច់គុណកពូលហើយសូមគោរពណាសូមគោរពក្បាលឯងស្អីប្រគួតឈ្នះហើយចាំគោរពណា បងប្រុសតារាងប្រកួតចេញមកហើយមើលទៅ អរគុណខ្ញុំមើលបន្តិចណាហេជុំដំបងប្រគួតជាមួយមេកងមកគួរតែឈ្នះ ហើយឈប់សិនកៅវៃសុងនេះឬមួយជា លោកនាយកៅមេពួកនាងហ្នឹងបើឈ្នះអស់គ្រប់គ្នាជុំទី3គួរតែប្រកួតជាមួយលោកនាយកៅលោកនាយកៅប្រហែលជាចាញ់តាំងពីជុំដំបងក៏ថាបានដែរ គាត់ឆ្លៀតតែខោបារាំងជ្រែងហៅប៉ៅមិននឹងឈ្នះទៅ ប្រគួតជាមួយមេមានសំណាងតែឈ្នះគាត់ដែរអត់នឹង កុំឲ្យវាកំណត់យើងបានមុខជាគ្មានសម្ពាធព្រោះមេវាទេណា ពិតជាអត់ទេខ្ញុំមិនអោនក្បាលឲ្យគាត់ទេ ប្រាប់ឲ្យហើយណាគាត់ទុកឯងជាសត្រូវបេះដូងបែបនេះហេតុផលគ្រប់គ្រាន់ទេ អញ្ចឹងខ្ញុំប្រាប់លោកនេះកៅថាខ្ញុំនិងម៉ាដាមគ្មានអ្វីនឹងគ្នាទេចប់ហើយ ហេមិនបានទេ ថាម៉េចម៉ាដាម នេះជាបញ្ជា លោកនេះកៅគឺធំជាងនាងណា តែបន្ទុករបស់ឯងខ្ញុំជាអ្នកគូណា បែបនេះក៏បានដែរ តំណែងខ្ពស់ជាងធ្វើអីក៏បានដែរ អាឡូ សួស្តីម៉ាដាមខ្ញុំ Peter ចៅជីភ័យជាមិត្តរួមបន្ទប់របស់ហ៊ូសឺហឹងខ្ញុំទើបមកវិញដឹងថាពួកលោកត្រូវការជួបខ្ញុំទើបខ្ញុំប្រញាប់តាក់ទងមក ជួយប្រាប់បន្តិចថាលោកមានសម្ព័ន្ធភាពយ៉ាងម៉េចជាមួយអ្នកស្លាប់ ខ្ញុំនឹងអាហឹងជាមិត្តភ័ក្តិរៀនជាមួយគ្នាយើងចូលចិត្តកុំព្យូទ័រណាចុះសម្រុងគ្នាល្អផងក្រោយពីរៀនចប់យើងប្រឡងចូលផ្នែកកុំព្យូទ័រជាមួយគ្នាហើយនៅបន្ទប់ជាមួយគ្នាទៀតយើងដូចជាបងប្អូនបកកើតអញ្ចឹងខ្ញុំនឹងអាហឹងត្រូវមិត្តភ័ក្តិហៅថាជាក្មេងណែតតែមិនអីទេព្រោះយើងដឹងថាពួកយើងកំពុងតែធ្វើអីយើងនឹងសន្យានឹងគ្នាថាក្រោយពីរៀនចប់នឹងទៅសហរដ្ឋជាមួយគ្នាidolរបស់ពួកយើងគឺ Bill Gates យើងនៅមានរឿងជាច្រើនទៀតដែលមិនទាន់បានធ្វើគេក៏ស្លាប់មុនទៅ ហេតុកើតមុនថ្ងៃអាទិត្យឯងមានឃើញហ៊ូសឺហឹងដែរទេ យប់ថ្ងៃសៅរ៍ក្រោយពីអាហឹងដេកនៅផ្ទះខ្ញុំមិនបានជួបគេទៀតនោះទេ តែមានអ្នកឃើញគេចេញពីបន្ទប់ម៉ោង11យប់ថ្ងៃអាទិត្យ អាចទៅរួចគេមកតែខ្ញុំមិនដឹងយប់ហ្នឹងយើងកក់បន្ទប់កុំព្យូទ័រម៉ោង10ដល់ម៉ោង1សាកលវិទ្យាល័យមានកំណត់ត្រាស់ក្រោយពីហ្នឹងខ្ញុំក៏ទៅបន្ទប់វិញទៅរៀបអីវ៉ាន់ថ្ងៃទី2ម៉ោង6កន្លះក៏ជិះឡានទៅស្រុកកំណើតវិញម៉ោង5កន្លះចេញពីបន្ទប់ខ្ញុំដេកតែ2ម៉ោង ហ៊ូសឺហឹងត្រូវបានអ្នកលេងអ៊ីនធឺណិតចោទថារូបចិត្តលួចថតគេធ្លាប់ត្រូវគេមួយបង្កាច់មានអាការៈមិនសប្បាយចិត្ត មុខជាមិនសប្បាយចិត្តខ្លាំងហើយត្រូវថាជាប្រុសឡានក្រុងក៏សំណាងអាក្រក់ទៅហើយមកថាគេរោគចិត្តលួចថតបែបហ្នឹងគឺកាន់តែខឹងទៅទៀតខ្ញុំជឿថាហឹងគេចូលចិត្តលេងទូរស័ព្ទហើយចូលចិត្តថតរូបតែលួចថតគេមិនអាចទេសូម្បីតែរឿងសិចក៏មិនដែលមើលផងជាមនុស្សបែបហ្នឹងមិននឹងកើតទៅ ហើយរឿងហិរញ្ញវត្ថុឯងដឹងទេថាគេធ្វើការឬមួយក៏ធ្លាប់មានបញ្ហាជាមួយនរណារឿងលុយកាក់ទេ
ខ្ញុំនឹងអាហឹងមាន app ទូរស័ព្ទដើម្បីរកចំណូលក្រៅតែយើងធ្វើការទៅមុខកុំព្យូទ័ររឿងនិយាយចំនួនក៏មានមិត្តភក្តិម្នាក់ទៀតឈ្មោះថាអូស្ការជួយ អូស្ការដែលរៀននៅសាខាកុំព្យូទ័រហ្នឹង គេរៀន marketing ធម្មតារមែងតែធ្វើ dancer យើងមកពីស៊ីនជាតុងជានិស្សិត dancer នៅទីនេះរាល់សប្តាហ៍យើងមកលេងម្ដុំនេះ2ដង អូស្ការជួយយើងតាក់ទងរឿងចំនួនតែពួកយើងក៏សរសេរ app យ៉ាងលំបាកលំបិនតែបែរជាឲ្យលុយយើងតែពាក់កណ្ដាលវាហួសហេតុពេកទេដឹងអាហឹងក៏ចង់ទៅនិយាយជាមួយគេ ពួកលោកឆ្លោះគ្នាពេលនិយាយគ្នាលើកនេះអត់ ខ្ញុំនឹកឃើញហើយរសៀលថ្ងៃសៅរ៍មុនអូស្ការទៅរកអាហឹងថាមានរឿងចង់និយាយគ្នាពេលហ្នឹងពួកគេឆ្លោះគ្នាអាហឹងមិនប្រយ័ត្នធ្វើឲ្យអូស្ការមានរបួសអូស្ការចាំមិនហើយណែអូស្ការខ្ញុំសួរអាហឹងថាមានរឿងអីគេនិយាយថាពេលអូស្ការដឹងថាចង់បបាយខ្លួនក៏ខឹងអូស្ការនិយាយស្ដីមិនគួរស្ដាប់អាហឹងក៏ជ្រុលដៃតែអាហឹងគ្រាន់តែច្រានអូស្ការហើយគេក៏ដួលទៅបុកនឹងជ្រុងតុកខ្លួនឯងខ្ញុំជឿថាអាហឹងមិនបានធ្វើបាបអ្នកណាមុននោះទេ អូស្ការចរិតយ៉ាងម៉េច គេជាមនុស្សចម្លែកពេលខ្លះក៏ស្លូតបូតពេលខ្លះក៏ឆ្កួតដូចពីអ្នកនៅក្នុងរាងកាយតែមួយជាមនុស្សពិបាកជល់ក្បែរប៉ុន្តែមុខជាមិនដល់ថ្នាក់ហ៊ានសម្លាប់មនុស្សនោះទេ សម្រាប់ សម្រាប់សិនមកសម្រាប់សិន អង្គភាពអ ுக ្រិតកម្មកាលូនខាងកើត ពួកលោកទេមកពីកៅលូនខាងលិចពិតមែន ចៅនិយាយស៊ីអូស្ការមែនទេ មែន ឯងស្គាល់ហ៊ូសើងដែរទេ ស្គាល់ខ្ញុំដឹងថាគេស្លាប់ហើយតែពួកលោកមករកខ្ញុំធ្វើអីទៅ ពួកយើងចង់ដឹងថាលោករស់ស៊ីការសរសេរ app ជាមួយហ៊ូស៊ឺហឹងមែនទេ មែន គេចង់ជួបធ្វើការជាមួយឯងក៏ខឹងគេ មែនតែពួកលោកមុខជាមិនគិតថាខ្ញុំសម្លាប់គេទេ រសៀលថ្ងៃសៅរ៍មុនលោកទៅរកហ៊ូស៊ឺហឹងនៅបន្ទប់ស្នាក់ហើយឆ្លោះគ្នាព្រោះរឿងបំបាច់ខ្លួនរួចហើយកវាយគ្នាមែនទេ អត់ទេ ឈប់សម្ដែងទៀតទៅ តែខ្ញុំដឹងថាអ្នកណាធ្លាប់ឆ្លោះគ្នាជាមួយនឹងអាហឹង ណែណា ប្អូនប្រុសខ្ញុំដែលពួកគេឃើញគេគឺជាប្អូនប្រុសភ្លោះខ្ញុំ បានហើយខ្ញុំទៅរកអាហឹងដើម្បីនិយាយជាមួយគេចង់ទាត់បងខ្ញុំចេញបើគ្មានបងខ្ញុំជួយទេការងារពួកគេសម្រេច ខ្ញុំជួយគេរកច្រកផ្លូវចំណូលបានចែកគ្នា 50% យ៉ាងយុត្តិធម៌ បងខ្ញុំធ្វើបានត្រឹមតែរូបប៉ុណ្ណោះមិនដូចខ្ញុំទេខ្ញុំទៅនិយាយឲ្យដឹងសោះខ្មៅ ហ៊ូស៊ឺហឹងដឹងទេថាលោកមានបងប្អូនភ្ ប្ លោ អូ ះ នប្រុសខ្ញុំអត់រៀននៅសាកលវិទ្យាល័យទេគេមករកខ្ញុំតិចដងណាស់បានខ្ញុំមិនប្រាប់គេច្រឡំខ្ញុំមិនឲ្យតាមនឹងទៅខ្ញុំក៏មិនចង់បកស្រាយ លោកបន្លំជាបងប្រុសទៅនិយាយជាមួយអាហឹងរួចក៏ឆ្លោះគ្នាគេធ្វើឲ្យលោកបែកក្បាលលោកក៏ខឹងសម្លាប់គេមែនទេ អត់ទេខ្ញុំមិនបានសម្លាប់គេទេ អូនប្រុសខ្ញុំចរិតឆេវឆាវតែគេមិនសម្លាប់មនុស្សទេ នៅថ្ងៃច័ន្ទម៉ោង6ដល់10ពេលនឹងលោកណែណាខ្ញុំបានដើរលេងជាមួយមិត្តភ័ក្តិនៅជួនឡាងម៉ោង6ជាងក៏បើកឡានចេញទៅអាចមកពីហត់ពេកពេលជិតដល់ផ្ទះក៏បើកឡានបោកអង្តែនទូរស័ព្ទមានបាតុភិហេតុហើយអញប្តឹងប៉ូលីសដែរទេពេលនឹងខ្ញុំបើកហ៊ូទៅតែម្ដងនៅពេលដែលទៅដល់ផ្ទះនឹកឃើញថាខ្លាចប៉ូលីសប្តឹងខ្ញុំក៏ហូបដល់ចម្លើយហើយខ្ញុំក៏ទៅខ្លួនឯងលោកប៉ូលីសក៏បានថតខ្ញុំវត្តកម្ពស់ទៅ ចុះលោកថ្ងៃហ្នឹងម៉ោង6ដល់ម៉ោង10លោកនៅឯណា ដេកនៅក្នុងផ្ទះពេលប្អូនប្រុសមកវិញក៏ឃើញខ្ញុំដែរ បើគេដឹងថាខ្ញុំបើកឡានបុកគេមុខជាខ្ញុំហើយខ្ញុំខ្លាចមានបញ្ហាក៏មិនបានដាស់គេ អរគុណណាស់បើមានបញ្ហាអីនឹងអញ្ជើញមកសាកសួរទៀត មិនអីទេហៅខ្ញុំបានគ្រប់ពេល សូមជើញខាងនេះ អរគុណ យ៉ាងម៉េចមករកខ្ញុំម៉េច មែនហើយចង់មកមើលឯងតែហើយណីហ៎ពីអ្នកហ្នឹងគឺពិតជាដូចគ្នាណា ពួកគេជាកូនភ្លោះបងប្រុសឈ្មោះអូស្ការប្អូនប្រុសឈ្មោះអូសៀនតែខ្ញុំមានអារម្មណ៍វិលមុខជាមួយម្នាក់ប្អូនណាស់ ម៉ាដាមគ្មានតម្រុយអីទេ ម្នាក់ប្អូនទទួលស្គាល់ថាគេទៅរកអាហឹងហើយឆ្លោះគ្នាតែមិនសារភាពថាសម្លាប់ ខ្ញុំទៅស៊ើបបន្តនៅអង្គភាពអន្តរាគមន៍មើលកំណត់ឧបាតវហេតុរថយន្តរបស់គេថ្ងៃនេះ អរគុណអូខេយល់ហើយចាអរគុណបាយបាយ ចាំមិនដែរមើលតាមទឹកមុខគ្មានតម្រុយអីទេ វិនទៅអង្គភាពកមនីគមដើម្បីមើលថាអូសៀនកុហកឬអត់ថ្ងៃហ្នឹងពេលម៉ោង6គេបាក់បុករួចហើយមកផ្ទះតែមិនយូរទេក៏ប្រកល់ខ្លួនឲ្យប៉ូលីស អូសៀនបើកឡានបុកដែលគ្មានចេតនាគេថាបើកឡានមកផ្ទះវិញអាចទៅសម្លាប់មនុស្សឬហើយក៏ទៅប្រកល់ខ្លួននៅស្នងការប៉ូលី អ ស ត់ទេថតរូបបានពេលដែលកាត់ភ្លើងក្រហមបូកជាមួយពេលដែលប្រកល់ខ្លួនមានកំណត់ពេលវេលាផ្ទះនិងសាលាឆ្ងាយគ្នាណាស់គិតពេលវេលាបានគ្មានផ្លូវទៅសម្រាប់មនុស្សនៅសាលាបានទេ ណែកាយនេះរបស់ខ្ញុំកាយនេះរបស់ឯង អ
សុំទោសហើយអូសៀនរៀនសាលាជាមួយគ្នាឬអត់ ទេអូសៀនចេញពីធ្វើការហើយបើអូស្ការមិនទៅគ្មានអ្នកណាដឹងថាគេមានប្អូនប្រុសភ្លោះបើអូស្ការចង់កិច្ចសាលាក៏ឲ្យអូសៀនសញ្ញាឈ្មោះជំនួសថែមទាំងឲ្យអូសៀនទៅរកអាហឹងជំនួសអូស្ការក៏គ្មានអ្នកណាដឹងថាមិនមែនអូស្ការ ក៏បានន័យថាពួកគេមិនមែនបោកគ្រប់គ្នាតែម្ដងទេ បើមនុស្សដូចខ្លួនឯងធ្វើអីខុសតាពីក៏ឆោឡៅហើយមែនទេ ឯងសាក់ដូចជ្រុងមើលពួកគេប្រើរឿងនេះដើម្បីកុហកគេធ្វើឲ្យច្បុកច្បល់ទុកថាមានកន្លែងល្អ បើថ្ងៃនឹងអ្នកបើកឡានបុកមិនមែនជាអូសៀនតែជាអូស្ការអញ្ចឹងអូសៀនក៏មានពេលទៅសម្រាប់មនុស្ស មិនចម្លែកទេផ្នែកយើងនៅពិបាកបែងចែកគេពីរនាក់ពឹងអីលើឧបករណ៍ អញ្ចឹង នោះ យើងពិសោធន៍រឿងនេះយ៉ាងម៉េចបើមានបញ្ហាអីនឹងអញ្ជើញមកសាកសួរទៀត មិនអីទេហើយខ្ញុំបានគ្រប់ពេល អ្នកដែលមានរបួសជាអូសៀនតើមែនទេខ្ញុំឃើញកវលកូនសៅភ្ជួរនឹងសក្តិគេវាជាសេរីរបស់អនុសេនីយ៍របស់លានបាល់ទាត់ជាតិអាហ្វ្រិកាក្រៅពីរូបថតដែលមិនជន់គ្នាទៅនៅមានការធានាបោះត្រាជាផ្លូវការថ្លៃណាស់ គេមានលុយទៅមើលបាល់ទាត់ពិភពលោកបានន័យថាម៉េច អូសៀនទៅមើលបាល់ទាត់ពិភពលោកត្រូវបានចាក់វ៉ាក់សាំងជាពិសេសវ៉ាក់សាំងជំងឺលឿងគេត្រូវលេបថ្នាំដើម្បីការពារជំងឺគ្រុនចាញ់ដូច្នេះក្នុងឈាមរបស់ពីរនាក់នឹងម្នាក់មាន antibody នឹងជំងឺឆ្លងម្នាក់គ្មាន ត្រូវទៅរកលោកនាយពូ ម៉ាដាមលោកប៉ូលីសខ្ញុំជួបឧបទ្ទវហេតុនៅកន្លែងកាត់ហេតុខ្ញុំអត់បានសម្លាប់មនុស្សទេហើយចង់សួរទៀតហើយនេះ យើងមើលកំណត់ត្រាស់លោកចេញចូលក្រៅប្រទេសហើយមួយខែមុនលោកទៅអាហ្វ្រិកាមែនទេ មែនខ្ញុំទៅហ្វូតបលខុសច្បាប់ដែរ ទៅមើលហ្វូតបលមិនខុសច្បាប់ទេតែទៅអាហ្វ្រិកាត្រូវចាក់វ៉ាក់សាំង អ្នកណាមកដឹងខ្លះទៅ លោកទទួលស្គាល់ថាទៅរកអាហឹងនៅបន្ទប់ស្នាក់ហើយពេលហ្នឹងត្រូវច្រានទាល់ទៅបុកតុកបែកក្បាលយើងក៏យកឈាមនៅជ្រុងតុកទៅពិនិត្យ DNA ហើយ DNA គឺការធ្វើតេស្តឆ្លងកាត់ការត្រួតពិនិត្យនេះពួកយើងឃើញថាក្នុងឈាមមានវ៉ាក់សាំងជំងឺលឿង យ៉ាងម៉េចខ្ញុំទទួលស្គាល់ថាទៅរកអាហឹងពិតមែនលោកបាននិយាយទៀតថានៅថៃកាត់ហេតុបានបើកឡានជួលឡានមកផ្ទះវិញជួបបាតុវហេតុតើបាននិយាយថាជួបបាតុវហេតុជាឈាមទេរបបតែទូខ្ញុំចាំអត់បានពួកយើងឃើញឈាមជាប់នៅនឹងឡាននោះយកទៅពិនិត្យ DNA ដូចគ្នាហើយលទ្ធផលបានមកអត់ឃើញវ៉ាក់សាំងជំងឺលឿងទេ ព្រោះមុនមានឧបទ្ទហេតុលោកមិនមែនជាអ្នកបើកតែជាអូស្ការលោកដឹងថាខ្លួនឯងត្រូវគេឃ្លាំមើលក្រោយពីជួបឧបទ្ទហេតុក៏ប្រញាប់ទៅផ្ទះទៅឲ្យលោកជួយបន្ទាប់មកលោកក៏ទៅប្រកល់ខ្លួនជំនួសគេនៅស្នងការប៉ូលីស មុនពេលលោកទៅប្រកល់ខ្លួនទៅសម្រាប់ហ៊ូសឺហឹងនៅបន្ទប់ស្នាក់មែនទេអត់ទេខ្ញុំគ្មានថ្ងៃសម្រាប់មនុស្សទេ ពេលហ្នឹងលោកនៅឯណា ខ្ញុំអត់បានសម្រាប់អ្នកណាទេខ្ញុំគ្មានថ្ងៃសម្រាប់មនុស្សឡើយខ្ញុំរកមេធាវី អាឡូប៉ាមានការអី ចុះសួរតើកោតថាមានការអីអីវ៉ាទៅហើយមកនៅផ្ទះទៀតទេណា ខ្ញុំកំពុងធ្វើការឲ្យបានទៅផ្ទះ ខ្ញុំមិនខ្វល់ទេថាការងារឯងសំខាន់ប៉ុណ្ណាវាមិនសំខាន់នឹងគ្រួសារជាងទេណាកូនឆាប់មកផ្ទះភ្លាមមកណាមិនដឹងបានហើយឲ្យលឿន មើលទៅគឺមិនទាន់មកទៀតគ្រាន់តែវប៉ុណ្ណឹងវាងាប់ណាស់ទៅអីចាំឲ្យបរិហាកាឡើងអញ្ចឹងហ៎អាតុងអ៊ីវ៉ារីខ្ញុំកាបូបរួចហើយណាឲ្យឆាប់ទៅវគេភ្លាមទៅឲ្យឆាប់ឡើងទៅណា លោកប៉ាកុំឲ្យម៉ាក់ទៅអី មកហើយយី
ជួយទី មិនបាច់ទេមែនហើយឯកសារលែងលះខ្ញុំសញ្ញេរួចហើយបងសញ្ញេរួចហើយយកទៅឲ្យម៉ាទីនទៅ បាន ហើយកុំព្យូទ័រនឹងដែលបងទិញឲ្យខ្ញុំបងទុកប្រើទៅស្មានមិនដល់មែនណោះខ្ញុំថាស្មានមិនដល់មែនណោះថាពួកយើងមកដល់ចំណុចនេះ នៅមានរឿងដែលស្មានមិនដល់ច្រើនទៀតថែខ្លួនផង បងក៏ដែរជួយមើលវិនឲ្យផងណាលំបាកបងហើយ លំបាកស្អី មានបងមើលថែកូនខ្ញុំទុកចិត្តហើយ ណាហើយចាខ្ញុំទៅហើយ បងជូនដំណើរមកបងជួយកាន់ វិនក្មេងល្អម៉ាក់ទៅហើយណាកូនត្រូវស្ដាប់បង្គាប់ប៉ានិងលោកតាណា ម៉ាក់កុំតន់ទៅបានទេមើលរូបនេះសិនទៅ ចាំមកផ្លែតណាម៉ាក់លើកទូរស័ព្ទសិនជាមិនវេស្លីដល់ពលានយន្តហោះហើយយ៉ាម៉ែចិត្តចេញពីផ្ទះហើយប្រធានហួរមកយកខ្ញុំវេស្លីឈប់សិនណាវិនក្មេងល្អម៉ាក់ត្រូវទៅហើយថែខ្លួនណាកូនខ្ញុំយកខ្លួនអញបាន មកបងជួយ ប៉ាអ៊ំស៊ីង ឲ្យទៅសុបាយចិត្ត ខ្ញុំទៅហើយថែខ្លួនផង វិន ណែវេស្លីមែនកំពុងចេញទៅមែនខ្ញុំឃើញអ៊ីមែលហើយគ្មានបញ្ហាទេអូខេជួយតបទៅវិញផងពួកយើងទៅហើយចាប់ណាត់និយាយគ្នាវេស្លីចាំមកផ្លែមានអីវិនម៉ាក់មើលរូបនេះសិនចាំទៅស្អាតណាស់ពូកែណាកូនខំរៀនណាម៉ាក់ទៅដល់ហើយចាំទេរឿងបាយម៉ាមែនវេស្លីតាមនឹងទៅវិន អូនចង់ឲ្យម៉ាក់យករូបនេះទៅដែរអូនចង់ឲ្យម៉ាក់ចាំពួកយើងបាន អ៊ីវ៉ាពិតជាគ្មានបេះដូងឡើយ នាងមិនគ្មានបេះដូងទេតែនាងទ្រាំមើលមិនបាន តាមពិតនៅមានពេលនិយាយជាមួយនឹងវិនបានទៀត វាមានប្រយោជន៍អីទៅដូច say goodbye នឹងឯងខ្ញុំថាស្មានមកដល់មែនណោះថាពួកយើងមកដល់ចំណុចនេះឯកសារលែងលះខ្ញុំសញ្ញេរួចហើយបងសញ្ញេរួចយកទៅឲ្យម៉ាទីនទៅហើយកុំព្យូទ័រដែលបងទិញឲ្យខ្ញុំសុំទោសណាអ្វីបើខ្ញុំគិតថាការសម្រេចចិត្តខ្ញុំមិនខុសតែខ្ញុំចង់សុំទោសបងមួយម៉ាត់សុំទោសណាអ្វីបើខ្ញុំត្រៀមខ្លួនទៅនៅអាមេរិកតែខ្ញុំក៏នឹកដល់ថ្ងៃយើងនៅជាមួយគ្នាជួបជុំគ្នារហូតមក15ឆ្នាំហើយ15ឆ្នាំនេះតាំងពីពេលនៅរៀនមកដល់ជាភរិយាតតែជាម្ដាយគេ15ឆ្នាំនេះខ្ញុំមិនទទួលស្គាល់មិនបានថាបងជាមនុស្សដែលកំពុងជាពេលដែលអស្ចារ្យណាស់ ខ្ញុំក៏ដែរ
ឆ្នាំមុនខ្ញុំបានស្ដាប់បងថ្លែងការណ៍នៅសាកលវិទ្យាល័យបងនិយាយពីអត្ថបទរបស់វិទ្យាសាស្ត្រដែលឆ្ពោះទៅកាន់ភាពយុត្តិធម៌ហើយខ្ញុំក៏គិតថាហេតុអីខ្ញុំមិនរៀនវិទ្យាសាស្ត្របើបែបនេះខ្ញុំបានធ្វើការជាមួយបងនៅមានរឿងខ្លះដែលខ្ញុំមិនដែលប្រាប់បងតាមពិតទៅខ្ញុំដឹងថាបងថ្លែងការណ៍នៅសាកលវិទ្យាល័យខ្ញុំគឺជា fan club របស់បងមករហូតស្មានមកដល់ថា fan club ម្នាក់នេះបានរៀបការជាមួយ idol របស់ខ្លួនឯងតតែខ្លាចជា idol ដែលខ្ញុំស្រឡាញ់បំផុតជីវិតរបស់ខ្ញុំក្តីសម្រេចដ៏ធំធេងបំផុតហើយក្តីសម្រេចទី2គឺការផ្ដល់កំណើតឲ្យវិនខ្ញុំមានអារម្មណ៍អរគុណវិនដែលថាស៊ូប្រគល់កាដូមានតម្លៃនេះមកឲ្យខ្ញុំធ្លាប់និយាយថាខ្ញុំនឹងប្រើពេលមួយជីវិតមើលថែនាងឲ្យបានល្អតែខ្ញុំធ្វើមិនបានសុំទោសណាវិនមកជាម្ដាយដែលល្អមិនបានសុំទោសណាគួរតោខ្ញុំដឹងថាក្នុងភ្នែកបងមើលមកខ្ញុំមានតែពណ៌សហើយនឹងខ្មៅហើយកាត់តែរលុបបាត់សន្សឹមយូរទៅកាត់តែកើតឡើងតែគួរតោខ្ញុំសុំទោសដែលខ្ញុំរើសយកការងារព្រោះថាខ្ញុំចង់ជួបក្តីសម្រេចលើកទី3ថ្ងៃនេះ fan club របស់បងនឹងដូចជាបងសង្ឃឹមថាថ្ងៃមួយនឹងក្លាយជា idol របស់អ្នកដទៃខ្លះដែរតែមិនថាតទៅខ្ញុំចឹងមិនបងជាមនុស្សដែលស្និទ្ធស្នាលបំផុតជាប៉ារបស់កូនដែលខ្ញុំស្រឡាញ់បំផុតថែខ្លួនផងលីហា給推算，決意將推翻，疑惑靜待日後尋事實未晚。就地目的他，越走近越偏差，事實在分岔，重重謎團亂幻事態，千種心理見解，一種天理已在旁觀他。未及目的他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之間？